យើងធ្លាប់ដឹងមកថងខ្ចីទៅមានស្អីមកប៉ះបន្តិចអីវាហូរឆាវអញ្ចឹងមកមានមនុស្សខ្លះមនុស្សឡងខ្ចីអញ្ចឹងដែរគេគ្រាន់តែប៉ះពាល់ពាក្យសម្ដីកັບកិរិយាអីតិចតួចនឹងមុងម៉ងប្រុងប្រៅឆេវឆៅរឿងររៅរឿងតិចសោះហ្នឹងវាទៅជារឿងធំប៉ុណ្ណបាហីអញ្ចឹងតែជួនកាលខ្លះគេនិយាយឯណានោះសោះយកមកដាក់ខ្លួនអញ្ចឹងទៅកើតទៅជារឿងចោតប្រកាន់គេអីចឹងទៅឬក៏អ្នកខ្លះគេនិយាយលេងអីចឹងទៅហើយដល់ជិះយើងកាត់ទុកណាបើឧទាហរណ៍ថាគេចង់ធ្វើបាបយើងគេនិយាយពាក្យអីទីឆ្កងយើងដេកកាត់ទុកបណ្ដោយអាហ្នឹងចំណុចខ្សោយរបស់យើងវាអាចថាមនុស្សហ្នឹងដូចថាមាននិស័យពីកំណើតឆេវឆាវច្រើនវាអាចថាមកពីបុគ្គលហ្នឹងជួយចិត្តអន្សំទម្លាប់ឧបនិស្ស័យដែលมันបានអប់រំល្អហ្នឹងគោប្រងប្រៅឆេវឆាវมันស្ដាប់ធោះស្ដាប់អាអីចឹងទៅឬក៏អ្នកនឹងអាចមកពីជំងឺក៏អាចឆេវឆាវច្រើនដែរចឹងតលើយើងកុំសូវដូចថាប្រតិកម្មលះហពេកស្ដាប់យើងមកពិចារណាសិនទៅបើឧទាហរណ៍ថាពេលគេនិយាយនឹងវាឌឺដងមកលើយើងទេអានឹងបាបគេអត់គេឌឺគេដងគេបិឈឺគេមានបំណងចង់ឲ្យយើងឈឺចាប់ហ្នឹងគេនឹងគេអ្នកមានបាបហើយគេយកភ្លើងមកបាចដាក់យើងប៉ិនបើយើងចង់ក្តៅយើងទទួលទៅក្តៅជាមួយគេដែរបើយើងមិនចង់ក្តៅទេអើយចូលចិត្តដុតខ្លួនឯងម៉េះចូលចិត្តរត់យករឿងអត់ប្រយោជន៍ទុកក្នុងគូក្បាលម៉េះអាណិតមិននិយាយចឹងដូចដងណាប៉ុន្តែនឹកអាណិតក្នុងចិត្តចឹងហ៎ចឹងវាតោះតែយើងមានវិធីព្យាបាលផ្លូវចិត្តហ្នឹងឧទាហរណ៍ថាឲ្យមានខន្តីទាំងហ្នឹងហើយជីវិតហ្នឹងវាអញ្ចឹងពេលខ្លះបានពេលខ្លះមិនបានពេលខ្លះគេធ្វើត្រូវចិត្តពេលខ្លះគេធ្វើមិនត្រូវចិត្តมันអាចស្អីចេះថាបានល្អរហូតទេមានខន្តីអត់ធន់អញ្ចឹងមានស្មារតីពេលខឹងអើធ្វើមិនចេះអឺខឹងបាត់យើងខាត់មិនបានទេវាជាចិត្តរបស់ប្រជាជននឹងមានកិលេសហ្នឹងអញ្ចឹងមានប្រកបមានស្មារតីដូចយើងមានហ្វ្រាំងទប់អញ្ចឹងហើយមួយទៀតទៅឧទាហរណ៍ថាយើងមានបញ្ញាយើងមើលឃើញដំណើរធម្មជាតិនៃជីវិតហ្នឹងវាមិនមែនចេះតែបានអីដូចចិត្តទេវាតាមហេតុរបស់វាបើមានហេតុក៏បានបើមិនទាន់មានហេតុគ្រប់គ្រាន់ក៏មិនបានដែរអញ្ចឹងវិធីសាស្ត្រច្រើនមានមេត្តាផ្ដល់សេចក្ដីស្រឡាញ់ឲ្យខ្លួនឯងផ្ដល់សេចក្ដីស្រឡាញ់ឲ្យដល់សពសត្វទាំងអស់ឲ្យតិចតិជុំទៅយើងមិនត្រូវកាត់ទុកខ្លាំងទេដោយសារអានុភាពនៃពធហ្នឹងឯង